អរុនសួស្តីថ្ងៃនេះមិនសូវតិចប្រហែលទេដូចជា3ដឺក្រេនេះខុសពីផ្សោមិនផ្សោមិនដក3ថ្ងៃនេះបុក3មានលោកមួយដេកក្រាប់លោកនេះធំហ្មងបាទលោកនោះគឺមើលឃើញធំសម្រាប់ហើយដាក់ប្លែនោះហើយមានអីខៀវខៀវនៅនេះនោះចំកណ្ដាលនោះវាពួកដេកមកដេកហាថ្ងៃបាទដូចរាល់ថ្ងៃយើងបាទព្រលឹមឡើងភ្ញាក់ឡើងហេវមកពីយើងធ្លាប់នៅស្រុកខ្មែរមករយៈទៅអញ្ចឹងបាទភ្ញាក់ហេវភ្ញាក់ហេវឥឡូវយើងរកអីញ៉ាំសិនកាក់តែដែលសល់យកទៅចាក់ដំណាំនេះជាក្របទៀននោមនៅបដុកខប់មកទេទៅបដោះនៅក្រៅតែវាតិចពេកដោះមកងប់ហើយក៏អត់ដោះតែម្ដងអត់ដសតែមេឃនឹងតិចតិចនោះទុកតែ3ដឺក្រេនៅក្រៅក៏ទៅតិចដែរបាទណាញ៉ាំឡើងយើងចង់ញ៉ាំអីក្តៅក្តៅញ៉ាំសាឡាត់អីមិនកើតទេទឹកវាច្រើនពេកពុកសាប់ក្ហមមកដល់ទីកន្លែងតែលគូអាយមកហូបគឺនេះថៃធុនណាដែលប្រពន្ធនឹងញ៉ាំនេះនេះកតិសារាយោញ៉ាំទៅសល់ទៅគាត់ខ្ញុំនេះបន្លែបន្លែដែលញ៉ាំទៅជាចាក់មាត់នេះណេតហូលអត់ចោលទៅណាទេបាទវាមួយថ្ងៃហើយវាមិនស្រស់ដូចបេះភ្លាមៗទេតែបើប្រៀបធៀបទៅនឹងផ្សារគឺស្រស់ណាស់បាទណាស្រស់ជាងផ្សារឆ្ងាយណាស់មាន net toll ហើយមាននឹងមានកាដែលខ្ញុំបេះមកនោះមាន garlic mustard បាទណាតែ garlic mustard ញ៉ាំញ៉ាំអស់ហើយនៅសល់តិចតួចទេអានេះវាចាក់មាត់ពេកគុំអីក៏ញ៉ាំអស់ច្រើនណាស់មីបាទណាកាទៀវយើងខ្ញុំអត់ចេះធ្វើទេចេះធ្វើមីមីមានស្រាប់បាទណាបកសិនបាទណាតាំងអូចឹងទៅអានេះដាក់ទាំងអស់ទៅបាទវាប្រៃពេញបើសិនតែយើងអត់មានប្លាយប្រៃតិចតែខ្ញុំមានប្លាយច្រើនណាស់អាចស្ទើរប្រៃក៏មិនដឹងមកទៅដល់នឹងយើងអត់មានប្លាយតែប្រយ័ត្នមិនស្ទើរដាក់ទាំងអស់ទេអាចប្រៃបាទណា
រឿងងាយណាស់បាទណាដាក់ផ្លែព្រៃយើងចូលទៅជាជាងយើងដាក់ដូចជាដេនីឡាញអត់បានទេបាទណាដាក់លែងឆ្ងាញ់ហ្មងនេះល្វីងទៅឲ្យខូចសុកយើងភាសានេះខ្ញុំអត់មានបេះទេហើយការងារស្រួលមែនតើបាច់រើសចេញទៀតហើយមកទុនណាទីទីប្រទេសពលនៅចង់ញ៉ាំសាស៊ីមីឥឡូវដល់ប្រជុំហូបខ្ញុំមិនបាក់លៀមចានដាក់បង្ហាយទៅបាត់ភ្លើងពុបបាទជាការស្រាច់ចាក់តាបាស្កូឲ្យមានជាតិជូរបន្តិចហើយហឹរបន្តិចតាបាស្កូនេះគឺគេធ្វើពីម្ទេសហ្នឹងទឹកខ្មេះជូរខ្លាំងណាស់បាទណាគេដាក់ចេញពីភ្លើងបើសិនជាបានដាក់ឆ្នាំងនេះមិញខ្ញុំបាច់ចាក់ចេញទៅបាទញ៉ាំស្រួលបាទតែនេះឆ្នាំងនេះធំពេកប៉ុណ្ណាដើម្បីបង្កើនឲ្យជារសអត់ណាយើងថែមខ្ទឹមបំពងដែលគេបំពងឲ្យស្រាប់តិចតឹងទៅម្រេចបាទប៉ុណ្ណឹងទៅអត់ដល់ពេលញ៉ាំហើយមួយគឺព្រក់ទឹកវិញសិនយកបានកូសបហើយអូមានជាតិមានជាតិមែនតើអ
សាក់មីមីនេះមីមីគីមជីដែលទិញពី Costco ហើយនេះដល់សាក់មិនដល់សាក់ហើយឥឡូវសាក់เน็ตทอดมาดองก่อนนะเน็ตทอดนี้ไปเช่ากับปูติดๆให้ไปจับหมอนเราหัดจะทมหัดจะเวนจับหมอนหัดจะคลังวันนี้ไปจะอันเต๋ช่วงเชียงปีเดียวก่อนนะទីអលួយអានេះអត់លួយទេអានេះញ៉ាំឆ្ងាញ់មកយកបេះមកស្លោប្រហើរស្លោអីបានទាំងអស់ទៀតថុលនេះនេះជាទូណាមកទូណាគេជាអត់ឆ្ងាញ់មិនព្រះយកត្រង់មកហើយខ្លែងខ្លាំងណាស់ខ្លែងមែនទែនតើនេះបេះពីក្របបេះពីជុំវិញផ្ទះអត់អស់ម៉ាស៊ីនមកណាហើយឆ្ងាញ់មីមួយចានបន្លែមួយចិបជែកពីឆ្អែតនេះគឺយកបាយថ្ងៃអត់ញ៉ាំបាយពេលថ្ងៃទៀតទេហើយល្ងាចបានញ៉ាំមកពេលទៀតបាទនេះផុតដែរតែប៉ុណ្្នឹងបាទអរុនសុស្ដីនេះយ៉ានេះក្បាលយ៉ាស់បាល់បាញ់អានេះជាផ្កាយវាអត់ត្រូវការទេប៉ុន្តែវាត្រូវពោះក៏ដាក់ទៅអូនេះធ្វើហូបកពុបកតិចអស្មើហ្នឹងនេះគឺជាអាកុលញ៉ាប់ដិតមកទៅកាត់តែចេះការគេអានេះខ្ញុំសង្ស័យថាជាគូការដែលមានហាងការដែលខ្ញុំមានហាងទៅបាទអូបែកឆ្នាំងប៉ះផ្លែប៉ះផ្លែនេះអានេះជាគូមកកេះទិញទៅអីទៀតអាដាក់ទៅ3ទៅបាទណាចាំអានេះគឺខ្ល้ายជាគូបាទហើយដាក់ឡើងវិញទៅសាក់ស៊ីប្រុកតមក
ចេញធ្វើការដល់ណាមិនចេញលេងទេនេះកាប់កាប់ឲ្យឈើចូលធ្វើការបាក់យួរគេខ្សែវាសិនណាក្របវាក៏មានដែរក្របវាពេលយើងប្រើហើយយើងយកក្របទៅមកក្របតន់បានចងវាណាឲ្យគាត់ខាត់ពេលចេញធ្វើការធ្លាក់ជាដបងគឺអូសួរថ្ងៃនេះ18ដឺក្រេបាត់ណាមើលកន្លែងនេះយ៉ាងម៉េចព្រឹកម៉េចបាត់នេះអត់ដល់មែនទេ15 17ដឺក្រេហ្នឹងណាមកចំទៅ17ដឺក្រេល្អណាស់ចាំមកដិតតែខ្ចល់នេះទឹកទេបងណាទឹកទេដាក់ឲ្យនេះលើមើលទឹកសិតដូច្នេះយើងដិតលើទឹកដិតលើទឹករោលភ្លើងត្រូវនេះហើយបាននេះបងណាត្រូវនេះហើយឈេរីដើមឈេរីអត់បានទេយើងដិតនេះនេះអានេះស្មៅដើម្បីឲ្យងប់ស្មៅខាងក្រោមអានេះងប់អានេះថ្ងៃនេះដិតទៅយើងប៉ះពាល់បងណាហើយកន្លែងនេះយើងបាំងខ្យល់តិចហ្នឹងដិតនៅហ្នឹងតាបាត់នេះនេះដិតនៅនេះនេះមានដៃលីលីអត់អីទេដៃលីលីអត់សារតែខ្យល់ខ្លាំងយើងប្រយ័ត្នអត់ណាមិនចង់ដិតទេតែមិនដិតដូចជាតែការធុងហ្នឹងហ្នឹងមកតិចទៀតទៅហើយដល់អត់ស្រួលបើថាមិនស្រួលយកនេះគ្របព្រឹបខ្ញុំតម្លើងសម្ភារៈខ្ញុំសិនបាទខ្ញុំនេះហើយ17ដឺក្រេពាក់អានេះទៅងុំលោណាសบายចិត្តណាស់បាទផ្លិចយកវ៉ាន់តាបាទឆេះហើយនេះសំលេងសំលេងកំពុងតែឆេះបាទមកអត់ឃើញទេដាក់ទៅណាអូឆេះមាននេះមួយងាយស្រួលមិនបាច់ទៅការកលមុនទេកលនឹងជាទុកទេទុកបកាត់អាំងសាច់ទុកមកមកកៅចឹងទៅពេលបន្លត់លត់តោះសោះកាត់ញ៉ា
ត្រឹកវិញឆេះល្អហើយត្រឹកកាផេះដើម្បីដាំដំណាំក្នុងពេលខាងមុខនេះខ្ញុំនឹងកាប់នេះចេញចាំមកដើមដើមលំនេះចេញមកណាកាប់ពីខែអូថុំមកឥឡូវនេះវាយដាំមនុស្សទៅជាកាក់សំណល់ជាក្រានណាដូចជាឆ្អឹងត្រីឆ្អឹងមាន់ឆ្អឹងគោឆ្អឹងជាខ្វៃយកទៅបាត់ខ្លះចង់ដុតអាហ្នឹងមកណាគោបំណងចង់ដុតអាហ្នឹងទៅឆ្អឹងនេះយកមកធ្វើជីក៏មិនល្អអីប្រហែលណាដុតទៅយកយកផេះអានេះតើតើខាងវាលីលីអត់ទៅនៅនេះណាមិនដឹងធ្វើបិចទេបៃកោបវាយ៉ាងម៉េចកោបចុះអីទេអេវាកោបបន្តិចអេជោគសិនមកឆេះសិនធូសិនធូណាអាយើងដល់យើងខំផ្សែងមកដាក់ខំបន្តិចតែអីទេតែថែមឈើបានណាថែមអុសបានអានថែមអុសបានចង់ឲ្យលត់ហើយខ្វះភ្លើងចង់ឲ្យលត់ហើយបាទដាក់តាអាមុខលើទេហើយនឹងกระดาษខ្លះឯកសារខ្លះហើយយ៉ាងខាងកូននេះសើមណាស់ងាយដាត់តែនេះខ្ញុំចាក់ធ្វើជីបាទនេះបងដាក់អាមុខលើដែលសើមខ្លាំងហើយបងណាហើយឆ្អឹងច្រើនណាស់មិនសើមខ្លាំងទេសើមមកមកបើឆ្អឹងសុតមានប្រឡាយតិចតួចហើយដាក់ប្រឡាយនៅខាងក្រោមមានជាអង្គខ្លះដែរវាស្ទឹកហ្មងអាទឹកយើងដិតមិនឆេះទេខ្ញុំយកមកដាក់នេះ direct ធ្វើជីហ្មងហើយដិតនេះទៀតខោឆេះហ្នឹងបងណាព្រោះនេះអាជាអង្គនេះសើមសុតហ្មងហើយមេឃប៉មជាមេឃប៉មខាងនោះដែលខ្ញុំកាប់ពីខែអូថុំមកអូតូនពីសើមហ្មងណាសើមក៏ប្រុកនៅកាគេឡើយពីខែអ៊ីវៀងនេះមកសើមលោកត្រួតឆេះហើយទុកឲ្យវាចេញកម្ដៅមកវាឆេះដែរនៅឆាងក្នុងវាទៅខ្លាំងឲ្យវាស្ងួតស្ងួតងួតទៅដល់បដាបដាមកឆេះឡើងមកឆេះតែសម្រាប់មកណាមកដូចឆេះហើយនេះកំពុងពុយនេះមកពុកឆេះរ៉ែច្រេះអស់ហើយបើបានមួយឆ្នាំពីរទៀតទិញមួយទៀតឆេះខ្លាំងហើយដូច្នេះខ្ញុំយកនេះយកទៅត្រាំទឹកព្រោះវាក្លិនកបឲ្យវាមានក្លិនស្អុយបាទសួស្តីម្ដងទៀតទឹកនេះក៏បានត្រាំឲ្យចោលទៅចាំយើងត្រូវការសូចអីយើងដួសទៅសូចគល់បាទណាឡើងដល់ទៅ70ដឺក្រេដដែលទេបាទណាបាទបង្ហាញពីការងារខ្ញុំសិន
ធ្វើហើយចូលចិត្តបង្ហាញតែមិនបង្ហាញបាត់ដាក់លក់អានេះឆេះអស់ហើយអានេះកតិកតិតែយើងដាក់ជ្រោងច្រាំងឆេះទៅធ្លាក់មែកមកអីទេតែវាឆាប់ចប់អាទុកឲ្យវាឆេះទៅសិនទៅហើយយើងនៅក្បែរក្បែរនឹងទេបាទណាកបាត់យើងត្រូវតែសម្អាតតែកបាត់នេះមិនស្អាតប្រហែលនេះដូច្នេះទៅបេះបន្លែបាទណារកបេះបន្លែបេះបន្លែហើយបេះដីឡាញមុនយកទៅនេះបើសិនឲ្យចំសំបុកមកយើងអង្គុយហ្មងដូចទៅអង្គុយញ៉ាំហូបនៅផ្សារហ្នឹងឃើញវាដោះឡើយនេះតើនេះវាស្មុកស្មាញពេកបាទវាដោះលើស្មៅពេកដូច្នេះខ្ញុំយកកបាត់មកតាមនេះក៏អញ្ចឹងដែរធ្វើនេះមុនខ្ញុំបង្ហាញបងប្អូនរបៀបយកដេននេះឡើងចេញពីស្មៅនេះទៅទុកទៀតនេះទៀតដោះច្រើនទៅក៏យើងញ៉ាំអស់នេះពេញទឹកនេះចង់ដកចោលទៀតចេះអ្នកព្រះគេដកចោលទៀតយើងដាក់អញ្ចឹងទៅបាទណានេះនេះជាដេននេះឡើងនៅបោះស្លឹកមួយហើយយកទៅនេះកອດដេននេះឡើងណាហើយយើងដាក់កបិតនៅគល់វាយើងកាត់ចាស់ពុបមកឲ្យមកផ្លុះចង់ផ្កាហើយបាទណាមានផ្ទៃពោះហើយនឹងនិយាយត្រូវអត់ទេផ្ទៃពោះចង់ចេញផ្កាហើយនេះបង្ហាញហេតុនេះថាចង់ពេញផ្កាថាមានផ្ទៃពោះនោះបែបខុសហើយពាក្យថាផ្ទៃពោះតែផ្កានេះកពុំមកនេះអែយ៉ាងចេញថ្ងៃណាស់ឡើយហ្នឹងហើយនេះគុំទូចទេប៉ុន្តែយើងសោកកបិតដូចគ្នាហើយដកមកភ្លុចភ្លុចយើងកាត់ទៅនេះណាយកស្អាតមុនចូលផ្ទះគឺលាងស្រួលណាកាលណាលាងស្រួលប្រពន្ធខ្ញុំជួយលាងចង់ជួយលាងសាមុនខ្ញុំកាត់ស្អាតជួយប្រពន្ធខ្ញុំជួយលាងបើស្អាតស្រួលទេចាំនេះមកទង្គុលឲ្យស្អាតមែនតែនណាបាទបាទប៉ោះកុំរកបានរបស់ល្អអញ្ចឹងណាជីកចេញពីគេច្រែងបន្តិចបាទរបៀបញ៉ាំដេនឌីឡាញខែស្ព្រីងបាទណាដល់នេះអានេះវានៅអុកយកកាយកោដល់កនោះហ្មងវិញណាស់អីទៅអានេះអូខេលើកយកនេះមួយសិនដូចតែខ្ញុំបង្ហាញលើកទី1ហ្នឹងណាខ្លះកាត់ទៅអត់ដល់គល់ដល់គល់ទេដល់លើបន្តិចទៅដាច់រតារីដល់គល់អាហ្នឹងម៉ោយទាំងអស់ហ្មងអានេះនេះនេះតិចទូចពេកបើយើងច្រកចូលរៀងអង្គុយដាក់គូតអង្គុយឲ្យវាចាក់រឹសតិចតិចអាណាយកយកអត់ល្អចេញទៅនេះហើយមួយទៀតស្អាតណាស់នៅផ្ទះខ្លួនឯងអត់មានពីណាមកជន់ទេបាទក្រៅខ្ញុំអត់មានពីណាទេអានេះណាដាក់គល់វាទៅអាកោខ្ញុំកុំនិយាយពាក្យអាកោក្រសាណាកាត់តងវាអញ្ចឹងទៅកវាហ្នឹងបាទណាពេលយើងយកមកយើងក្តិចអាកន្លែងកេចចេញទៅខ្លាចយកស្លឹកទាំងអស់ខ្ញុំតែសារខ្ញុំដៃវិញហៀង
បាទអាខ្លះវាតោងវាវែងបន្តិចអាហ្នឹងបានល្អនេះប៉ណ្ណេះហើយសិតរបស់ខ្ចីហ្នឹងបាទណាអានេះវាយើងញ៉ាំឥឡូវនេះជួយដល់ថ្ងៃក្រោយមិនអោយវាដោះចិនពេកហើយហិលកបិតបន្តិចបាទណាហើយហិលកបិតកុំកុំកាត់លើស៊ីម៉ង់នេះចាខ្ញុំត្រូវការដៃ2ហ្នឹងបាទបាទនេះប៉ណ្ណដានេះសួរកាត់ដែរខ្ញុំកាត់តែគុំមួយមិញល្អតែនេះលាស្អាតមែនតើយើងជាចេះទៅហាហាអូចាំបាក់មិញកុំធ្វើមិញទៅរើសសួរអន្តិចតិចតែឆ្ងាញ់ហ្នឹងមិនខ្ចីញញយកមកថែមទៅបាទយ៉ាងឆ្ងាញ់ថាមិនចង់យកទេតែសារនេះមានការកពុំកាត់វិញទៅតិចៗយើងរើសតែខ្លាចយកឆាបកបិតបាទនេះជាសាឡាត់ព្រៃសាឡាត់នេះអាចពុះមួយនេះញ៉ាំបានទេល្វីងណាល្វីងញ៉ាំបានតែល្វីងកាត់ទៅចោលទៅអានេះយើងស្មានអត់ដែលនីឡាញបើមែនបាទរបៀបមើលគឺឃើញដើមមាននេះក្ហមក្ហមតែធំនេះទៅស្លឹកវាធំធំខ្ពស់ជាងដែលនីឡាញខ្ពស់ដល់ធំជង្គង់បើសិនតែដីល្អហើយល្វីងបាទណាមិនពុលទេតែល្វីងយើងញ៉ាំមិនកើតទេបើស្លក៏ល្វីងអីក៏ល្វីងមានទៅញ៉ាំនេះញ៉ាំមិនកើតហ្មងអត់ទេអ្នកបកកែញ៉ាំល្វីងហ្នឹងខ្ញុំមិនដឹងខ្ញុំទៅមកលុយអាចឲ្យអំណោយផលល្អយើងយកកញ្ចែងប្រហោងពេលដីអីទៅវាជ្រុះទៅដីទូចទូចអានេះអាមូលនេះកពុំនេះបាទណាកាងកពុំទេនេះខ្ញុំអត់បានថតមកលោកមកដកមកវិញ3គុំហើយយើងកាត់ចេះទៅដៃ2សួរដល់ដៃប៉ាត់មកទាំងអស់នេះជាការកំពុងពីទូទូទេប៉ុន្តែនេះឆ្ងាញ់ណាស់នេះឆ្ងាញ់ណាស់បាទហើយខ្ញុំលោកកាត់អមមិនគុំនេះគុំឆ្នាំនេះរៀងទូទូព្រោះវាទំដុះអាហ្នឹងតែតិចទៀតទៅពិបាកណាស់បាទទៀតដាក់នេះសិនតិចទៀតខ្ញុំលាងវាហើយខ្ញុំយកខ្លះទុកទៅតែយកហ្នឹងអានេះយើងលូកបាត់ទៅជិរប់ដាក់ដល់តងមកវិញសិតស្លឹកដាច់អស់កុំយ៉ាងនេះយើងរើសទៅនេះបងញ៉ាំគ្នា10នាក់អីគឺធ្វើមួយថ្ងៃតរល្ងាចបាទណាមកណាហើយយើងទៅកាត់សិនសម្រស់ក្រោយបាទរឿងនេះឡើងមួយនេះឡើងដាច់ហើយយើងរើសយ៉ាងទៅ
តើអីអីគាត់ញ៉ាំអីលីមួយស្មៅហ្នឹងអត់អត់លីទេបងណាយកចេញហើយអីថាឃើញអត់ស្អាតក៏ខេចទេស្អាតជាងរបស់តែលក់នៅផ្សារ10ដងបងអត់មានគីមីអត់មានទាំងអស់វីយោចំទួយបងណាហើយតែសារតែវាអត់មានជីអត់មានអីមកវាដុះរៀងខឹងខឹងបន្តិចតែខ្ចីញញណាស់វាទុំដុះប្រហែលថ្ងៃហ្នឹងទេអានេះគេហៅ micro green ណា micro green នៅ micro green គេលក់នោះលក់ថ្លៃហើយគាត់គេមានដេលីដេនីឡាយតិចដែរភាគច្រើនគេលេស្ពៃគេលីមិនច្រើនទេអានេះយើងញ៉ាំចង់ញ៉ាំសុទ្ធក៏បានចង់លីលីថ្ងៃនេះខ្ញុំលីនៅបន្លែដែលទីនៅផ្សារខ្លះអានេះដើមស្មៅអត់ប្រយោជន៍ទេបងតិចទៀតធំណាស់នេះដកចោលទៅបាទនេះខ្ញុំយកដើមនេះដែរយើងគួរឲ្យខិចទុកធ្វើទូតែបងណាកាត់បាន3 4គុំទៀតតែផឹកចាក់ហូនដាច់សាឡាត់បាទដល់នេះឡើងយ៉ាងគ្រប់ហើយអូមិញថាយកធ្វើតែមិញលីទៅណោះអើយនេះយ៉ាងមកយ៉ាងលីនេះអស់នេះអូខេអាដល់ឡៃមកស្ទើតឬក៏ឡៃមកតាត់អង់គ្លេសគេហៅថាយ៉ាលីមកស្ទើតបាទណាទៅនេះមកប៉ែអញ្ចឹងអានេះចាស់ហើយអានេះសោវិឆ្នាំមុនមកមានយកទៅដាក់នៅវិញហាងផងអីផងបើយើងនៅអបតំបងអីគឺអត់មានញ៉ាំទេចង់ញ៉ាំទៅបេះព្រៃហើយងាយណាស់ទៅព្រៃអ្នកខ្លះគេថារបស់ពេញព្រៃព្រៃស្វាតែទីទៅបេះផ្លែតផ្លែតយ៉ាងហ្នឹងមានពេលណាចេះទៅនេះខ្ញុំត្រូវការតែ5 10មិនទេធ្វើសាឡាត់បានយ៉ាងលឿនយើងទៅផ្សារទេបងណាបើបេះតិចទៀតត្រូវការតែ2មិនទេបើប្រព្រឹត្តបានមកបើយើងចង់ឆ្ងាញ់ត្រូវការ5 10មិនទេទេតែលើបេះបានទេ2មិនិតឯងសើទុចល្អឆ្មេមកស្អីអូមិនចូលស្លឹកអីអឺនេះប៉ឹងកាមុនអឺពីថ្ងៃមុនឡៃនេះបេះអត់បានទេទៅដុសប្លុកប្លុកឥឡូវឯឡៃនេះខ្ញុំប្រាប់បោចឥឡូវមកបោចភាសាទៀតឯឡៃខ្លះក៏នៅប្លុកប្លុកន
នេះចង់ផ្កាមកទុកឲ្យផ្កាមួយទៅយើងមកអ្នកដាំទៅតែវាដោះបដោះដោះតែបដោះដោះដោះច្រើនហ្នឹងណានេះជារុក្ខជាតិដែលរត់គេអត់ចូលចិត្តទេតែវាដោះហើយណាអាស្មៅស្មៅដែលដោះពីដើមពីដើមមកជាស្មៅម្ចាស់ផ្ទះអីហ្នឹងរុក្ខជាតិផ្កាអីពីដើមនឹងងាប់អស់ហើយវាទៅដល់ណាវាបញ្ចេញធាតុហ្គាសវាហ្នឹងទៅសម្រាប់ដើមតំណរុក្ខជាតិផ្សេងផ្សេងងាប់តអស់ងាប់អស់ងាប់អស់ដោះទៅវាទេបាទណាតែកន្លែងណាដោះទៅវាហ្នឹងឃើញវាដោះហ្នឹងគឺដោះទៅវាទេវាសម្រាប់គេអស់អាតែរុក្ខជាតិខ្លះវាខ្លាំងដែរវាសម្រាប់អត់ងាប់ដែរវានៅដោះជាមួយគ្នាវាស្មៅឬអីវាខ្លាំងដែរតែបើផ្កាផ្កានៅផ្ទះហ្នឹងបើសិនវាយើងដាំផ្កាអាហ្នឹងវាមកដោះសម្រាប់ផ្កាអស់យ៉ាអូអូណាវាតូនខ្ញុំបេះនេះល្អណាស់បងអ្នកខ្លះអត់ចេះបេះមកលេងបេះយេពុបពុបពុបងាយណាស់ញោមណែញោមមកយ៉ាងទីនេះពេយ៉ាងបួងយ៉ាងពុបអូសានេះផ្លាត់ខុសបច្ចេកទេសអាណាអីទេមិនជាខុសស្អីទេមកពីមកពីកន្លែងហ្នឹងដីផុសបាទណាដីផុសនេះហើយសត្វដីខ្សាច់ទៀតដីនេះគឺសត្វអីមកកាយកដោអាកដោទូចទូចបើមិនដៃនេះមកកាយកដោហ្នឹងធំបំផុតពេលមេជើងឡាត់ថ្ងៃនេះព្យាយាមធ្វើឲ្យឆ្ងាញ់ឆ្ងាញ់ទៅបើសិនអត់ទៅណានៅផ្ទះខែល្ងាហ្នឹងចង់តែញ៉ាំវាគេឲ្យទាខ្វៃឲ្យស្ពកការ៉ាអីហ្នឹងនឹងអត់ដឹកគេតែតិចទៅឃ្លានវិញនឹកតបផ្លែព្រៃអត់ទៅនឹកទាខ្វៃអីទេញ៉ាំតាំងពីក្មេងមកដល់ចាស់ហើយលើមិនញ៉ាំនេះបាត់ទៅបាត់ហ្នឹងដឹងដែរបាទយើងឃើញអូខេបានមកកច្រែងហើយយើងទៅបេះណេតថលខ្លះហ្នឹងណេតថលនេះក៏មានដែរតែជាតិផ្ទះហ្នឹងក៏សម្បូរដែរបាទនេះយើងមិនចប់ទៀតទៅបាត់ចប់ដោយសារក្របទៅវាអត់មាននៅគាត់ថ្នាក់ដែរមកណាខ្យល់វាយចូលទៅផ្ទុបក្នុងនោះពេលដែលខ្ញុំធ្វើការនៅម្ដុំនេះខ្ញុំកាប់មែកឈើអស់ហើយបាទតោះអស់ជួននៅមែកឈើនេះយើងដិតបដាបដាពេលខ្ញុំធ្វើការនេះខ្ញុំឃើញមានអានេះគេហៅញ៉ាំនេះស្មៅដកជីសិនណាសັດស៊ីនេះគេហៅ bit crash បាទណា bit crash ហ្នឹង crash ហ្នឹងខ្មែរហៅកសលាត់សងនេះល្វីងតែខ្ចីអញ្ចឹងល្វីងឡែមឡែមបាទគាត់តិចណែបេះងាកបេះទេគុំអញ្ចឹងមកមកទៅហើយអូមិញមិនចូលចេញហើយទៅបាត់ដែរ
ិតរោស្លាតនេះច្រើនណាស់បងណាមិនតិចទេតែរត់នេះធន់បន្តិចសិនក្រៃនេះច្រើនណាស់នេះវាទីក្រៃណាស់បងណាអត់ល្អទេទុកវាទៅមកច្រើនហើយនេះសុំសាក្រោយបាទក្នុងនេះនេះក្នុងឈើនេះច្រើនណាស់នេះនេះដើមលីឡាដកទៅដោតែស្លឹកអូខេបាទរត់នេះធន់បន្តិចហើយយើងចូលផ្ទះប្លែកផ្សេងផ្សេងនឹងដុះជ្រោងច្រាំងណេតថលយើងមិនបាច់ទៅគៀនផ្ទះទេបាទណាអូថាកាមមិនច្រើនទេសំមាននៅនេះទេនេះឆ្ងាញ់ជាងវែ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 ងចាក់មាត xa này vừa cho nên bị những cỏ rồi mà cúm giờ bị thừa tài vậy nè chỉ năm lỗ nè đây giờ chúng đang tiết ra cứ chia rồi cứ chiết ដែលផៃអានីមកពីអឺរ៉ុបគាត់យកមកតាមពេលនេះគាត់មកដាររកទឹកដីនៅនោះគាត់យកមកតាមដើម្បីយកធ្វើជាមហូបផងធ្វើជាឆ្នាំផងបងណាឆ្នាំគ្រុនឆ្នាំអីត្រូវទាំងអស់ក្អកអីត្រូវទាំងអស់ញ៉ាំមកនេះស្រួលខ្លួនណាហើយរត់តែឆ្អិនរត់តែឆ្ងាញ់បងណានេះតែដោះទៅវាចាក់ឫសទៅវាស្រលស្លាប់ដំណាំក្បែរនេះហើយយើងដកវាធ្វើតែមុនទៅឲ្យវាខ្លាំងតន់នេះនេះមិនតន់ដាំអីឡើយទេបងណាចាស់មកអូខេប៉ុណ្ណឹងបានហើយដីគិចអូខេអរគុណជួបគ្នាក្នុងផ្ទះបងណាBonjour. Nhâm bò. Nhâm bò. Nếu vừa sân thì hôm nay chồng tôi liêng ấy ở thì họ nó vừa liêng mong liêng vào này. Anh ấy không liêng mỗi khi nào anh ấy đầy anh ấy mong thơ tài thì mình rửa rửa nó không liêng. Anh ấy đạp xe.